បាទជាបន្តខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនលទ្ធផលបឋមនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ឆ្នាំ2013នៅរាជធានីភ្នំពេញសង្កាត់ទន្លេបាសាក់មាន45ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី48ការិយាល័យរួមមានគណៈបកសញ្ជាតិកម្ពុជាទទួលបាន15សំឡេង គណៈបកហ៊ុនស៊ិនប៉ិចទទួលបាន125សំឡេងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន8សំឡេងគណៈបកប្រជាជនកម្ពុជាទទួលបាន4805សំឡេងគណៈបកខ្មែរឈប់ក្រទទួលបាន23សំឡេងគណៈបកសង្គ្រោះជាតិទទួលបាន611សំឡេងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន83សំឡេង សង្កាត់បឹងកេងកងទី1មាន15ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី15ការិយាល័យរួមមានគណៈបកសញ្ជាតិកម្ពុជាទទួលបាន6សំឡេងគណៈបកហ៊ុនស៊ិនប៉ិចទទួលបាន48សំឡេងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន4សំឡេងគណៈបកប្រជាជនកម្ពុជាទទួលបាន2307សំឡេងគណៈបកខ្មែរឈប់ក្រទទួលបាន15សំឡេង គណៈបកសង្គ្រោះជាតិទទួលបាន2306សំឡេងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន41សំឡេងសង្កាត់បឹងកេងកងទី2មាន14ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី14ការិយាល័យរួមមានគណៈបកសញ្ជាតិកម្ពុជាទទួលបាន7សំឡេងគណៈបកហ៊ុនស៊ិនប៉ិចទទួលបាន63សំឡេង គណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន13សំឡេងគណៈបកប្រជាជនកម្ពុជាទទួលបាន2352សំឡេងគណៈបកខ្មែរឈប់ក្រទទួលបាន12សំឡេងគណៈបកសង្គ្រោះជាតិទទួលបាន2691សំឡេង សង្កាត់បឹងកេងកងទី3នៃរាជធានីភ្នំពេញមាន25ការិយាល័យ លទ្ធផលទទួលបានពី25ការិយាល័យរួមមានគណៈបកសញ្ជាតិកម្ពុជាទទួលបាន7សំឡេងគណៈបកហ៊ុនស៊ិនប៉ិចទទួលបាន140សំឡេងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន16សំឡេងគណៈបកប្រជាជនកម្ពុជាទទួលបាន4641សំឡេងគណៈបកខ្មែរឈប់ក្រទទួលបាន20សំឡេងគណៈបកសង្គ្រោះជាតិទទួលបាន5347សំឡេង គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន61សំឡេងសង្កាត់អូឡាំពិកមាន11ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី11ការិយាល័យរួមមានគណៈបកសញ្ជាតិកម្ពុជាទទួលបាន8សំឡេងគណៈបកហ៊ុនស៊ិនប៉ិចទទួលបាន33សំឡេងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន5សំឡេងគណៈបកប្រជាជនកម្ពុជាទទួលបាន1634សំឡេង គណៈបកខ្មែរឈប់ក្រទទួលបាន10សំឡេងគណៈបកសង្គ្រោះជាតិទទួលបាន2635សំឡេងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន38សំឡេងសង្កាត់ទួលស្វាយប្រៃទី1នៃរាជធានីភ្នំពេញមាន15ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី15ការិយាល័យរួមមានគណៈបកសញ្ជាតិកម្ពុជាទទួលបាន8សំឡេងគណៈបកហ៊ុនស៊ិនប៉ិច ទទួលបាន63សំឡេងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន2សំឡេងគណៈបកប្រជាជនកម្ពុជាទទួលបាន2478សំឡេងគណៈបកខ្មែរឈប់ក្រទទួលបាន14សំឡេងសំទោះគណៈបកខ្មែរឈប់ក្រទទួលបាន14សំឡេងគណៈបកសង្គ្រោះជាតិទទួលបាន3690សំឡេងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន33សំឡេង សង្កាត់ទួលស្វាយប្រៃទី2មាន14ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី14ការិយាល័យរួមមានគណៈបកសញ្ជាតិកម្ពុជាទទួលបាន6សំឡេងគណៈបកហ៊ុនស៊ិនប៉ិចទទួលបាន43សំឡេង គណៈបកខ្មែរឈប់ក្រទទួលបាន15សំឡេងគណៈបកសង្គ្រោះជាតិទទួលបាន2693សំឡេងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន23សំឡេងសង្កាត់ទំនប់ទឹកមាន19ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី10សំទោះសង្កាត់ទំនប់ទឹកនៃរាជធានីភ្នំពេញមាន19ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី10សំទោះ
លទ្ធផលទទួលបានពីរដ្ឋប្រាំបួនកែរឡៃបោះឆ្នោតរួមមានគណៈបកសញ្ជាតិកម្ពុជាទទួលបាន9សំឡេងគណៈបកហ្វុនស៊ិនពេជ្រទទួលបាន73សំឡេងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន7សំឡេងគណៈបកប្រជាជនកម្ពុជាទទួលបាន2597សំឡេងគណៈបកខ្មែរឈប់ក្រទទួលបាន15សំឡេងគណៈបកសង្គ្រោះជាតិទទួលបាន4,195សំឡេង គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន38សំឡេងសង្កាត់ទូទំពូងទី1មាន14ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី14ការិយាល័យរួមមានគណៈបកសញ្ជាតិកម្ពុជាទទួលបាន5សំឡេងគណៈបកហ្វុនស៊ិនពេជ្រទទួលបាន63សំឡេងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន5សំឡេង គណៈបកសង្គ្រោះជាតិទទួលបាន1,615សំឡេងគណៈបកខ្មែរឈប់ក្រទទួលបាន14សំឡេងគណៈបកសង្គ្រោះជាតិទទួលបាន3,215សំឡេងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន31សំឡេងសង្កាត់ទូទំពូងទី2មាន12ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី12ការិយាល័យរួមមាន គណៈបកសញ្ជាតិកម្ពុជាទទួលបាន4សំឡេងគណៈបកហ្វុនស៊ិនពេជ្រទទួលបាន30សំឡេងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន3សំឡេងគណៈបកប្រជាជនកម្ពុជាទទួលបាន1,570សំឡេងគណៈបកខ្មែរឈប់ក្រទទួលបាន20សំឡេងគណៈបកសង្គ្រោះជាតិទទួលបាន2,415សំឡេងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន15សំឡេង សង្កាត់បឹងត្របែកមាន12ការិយាល័យបោះឆ្នោតលទ្ធផលទទួលបានពី12ការិយាល័យបោះឆ្នោតគណៈបកសញ្ជាតិកម្ពុជាទទួលបាន5សំឡេងគណៈបកហ្វុនស៊ិនពេជ្រទទួលបាន30សំឡេងគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យទទួលបាន4សំឡេងគណៈបកប្រជាជនកម្ពុជាទទួលបាន1,521សំឡេងគណៈបកខ្មែរឈប់ក្រ ទទួលបាន12សំឡេងគណៈបកសង្គ្រោះជាតិទទួលបាន2,201សំឡេងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន28សំឡេង ចា៎ទូរទស្សនិកជនជាទីគោរពនៅពេលនេះចា៎យើងខ្ញុំបន្តពីបានជម្រាបជូននៅលទ្ធផលបឋមវិរិយធានីភ្នំពេញហើយនោះក្រុមការងាររបស់យើងសំពេលវេលាសម្រាប់បន្តិច